ការិយារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកគ្រូនឹងបំពែងទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានៅក្នុងពេលដ៏ខ្លីខមុននេះដែលក្នុងដំណើទស្សនកិច្ចនេះលោកនឹងជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលមន្ត្រីបព្វប្រចាំងនិងអង្គការសង្គម civil society ពិសេសផ្តោតរំលឹកទៅលើស្ថានភាពនយោបាយនិងពីបច្ចុប្បន្នដែលសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនដែលជាដៃគូបានຈັດតុកថាមានសភាពការធនធានកពផ្នែករំលោភសិទ្ធិមនុស្សតែរបាយការណ៍នេះត្រូវបានរដ្ឋាភិបាលចរានចោល លោកថុំ Mark Leonen Boski ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកទទួលបន្ទុកផ្នែកលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារនិងបំពេញទស្សនកិច្ច2ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃ18ដល់ថ្ងៃ19កក្កដាដើម្បីបញ្ជាក់ពីសារៈសំខាន់នៃសិទ្ធិមនុស្សនៅក្នុងទំនាក់ទំនងរវាងអាមេរិកនិងកម្ពុជាក្រៅមរណភាពឯករាជ្យ ប៊ីណាក់ VPIC រាជលោកបណ្ឌិតកែមលីយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកប្រចាំប្រទេសកម្ពុជាបានដែលដឹងការពីម្ចាស់មេនីតានៅថ្ងៃ18លោកမាលីនណូវស្គីនឹងជួបជាមួយ ਮੰ ត្រីរដ្ឋាភិបាលសមាជិកនៃគណៈបកប្រឆាំងក្រមអង្គការសង្គមស៊ីវិលក្នុងស្រុកនិងតំណាងទីភ្នាក់ងារអន្តរជាតិដើម្បីពិភាក្សាពីសារៈសំខាន់នៃការបោះឆ្នោតដែលមានសេរីភាពនិងយុត្តិធម៌នៅកម្ពុជានៅក្នុងសេចក្តីប្រកាសព័ត៌មានបានដែលដឹងថាលោកនឹងរំលឹកឲ្យកម្ពុជាលើកកំពោ បណ្ដាឋានសិទ្ធិមនុស្សអន្តរជាតិហើយធានាការពារអង្គការសិទ្ធិមនុស្សហើយលោកឧបការីនឹងទៅទស្សនាទស្សនាសារមន្ទីរទួសឡៃដើម្បីស្វែងយល់បន្ថានទៀតពីប្រវត្តិសាស្ត្រនៃអតីតពន្ធនាគារនិងមជ្ឈមណ្ឌលសួរចម្លើយនេះនៅថ្ងៃ19ខែកក្ដាលោកឧបការីនឹងចូលរួមក្នុងការសន្និសីទសាណារជាមួយនឹងជុកពជនកម្ពុជាឬប្រធានបដនៃការបោះឆ្នោតនៅសហរដ្ឋអាមេរិកដែលនឹងប្រព្រឹត្តទៅនៅបណ្ដា lain សន្ធានទូតអាមេរិកនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រប៉ាដេវិនកណ្ដាលបូង ហើយអ្នកចៅរួមមានសមាជិកនៃក្រុមប្រឹក្សាយុវជនអេជកៈរដ្ឋតូតសមាជិកនៃគណៈវិធិរបស់លោកប្រធានាធិបតីអូបាម៉ាដែលមានឈ្មោះថាកំណត់ប្រយុទ្ធផ្ដាមស្ដីពីមេរដឹកនាំយុវជននៅអាស៊ីអាគ្នេយ៍ក្នុងបំណងដើម្បីពឹងការអភិវឌ្ឍភាពជាអ្នកដឹកនាំនិងតំណតំណងគ្នាជាបណ្ដាញក្នុងចំណោមយុវជននៅអាស៊ីអាគ្នេយ៍គូបញ្ជាក់ថាលោកមូលលោកឧបការីបានស្បត់ចូលកម្មណៃជាឧបការីក្រសួងកាបតេអាមេរិកទទួលបំទុកលទ្ធិវិជាទេពតៃសិទ្ធិមនុស្សក្នុងការនិងាកា ពីថ្ងៃ3មេសាឆ្នាំ2014ហើយមុនពេលចូលកម្មតំណែងបច្ចុប្បន្នចាប់តាំងពីឆ្នាំ2011លោកគឺជាប្រធានទីក្រុងវ៉ាសិនតោនរបស់អង្គការសិទ្ធិមនុស្ស Human Rights Watch និងពីឆ្នាំ98ដល់2011លោកជាប្រធានជាន់ខ្ពស់នៅក្នុងក្រុមប្រឹក្សាសន្តិសុខក្នុងវិស័យវិមាននិងធ្លាប់ជាអ្នកសរសេរសន្តរកថារបស់ប្រធានាធិបតី Bill Clinton និងរដ្ឋមន្ត្រីការបរទេសលោកស្រី Madeline Albright